កូនឯងទៅសេឲ្យម៉ែតិចមើលចែថាគាត់ខ្ចី3000ណាកូន ម៉ែម៉ែម៉ែលុយគេខ្ចីច្រើនមកយ៉ាត់គេបោកហ៎ម៉ែ អូយមានពីណាបោកម៉ែទេកូនម៉ែរ៉ូស៊ីតាំងពីមិនទាន់មានហែងណោះអា ស្មើឥឡូវណាមនុស្សបោកច្រើនណាម៉ែថ្ងៃមុនណាកូនមក Facebook ឃើញគេបោកអ្នកតងទីនអស់ឡើងណាស់នេះអត់ណាម៉ែ អូយគ្មានអាណាបោកម៉ែទេម៉ែមានកដាស់ស្នាមផ្ដិតមេដៃមេជើងត្រឹមត្រូវយ៉ាហ្នឹង យីខ្ញុំលឺល្បីថាចែងមេតងទីនហ្នឹងមែនឈ្មោះចធីហ្នឹងមែន ចា ចា ឯងថៃ មករកលេងមួយចែងតងទីនមកក្បាលម៉ានហ្នឹងអូ ពងឡើងក្បាលថ្មីក្បាល1000 ពាន់ណា ចា អូខ្ញុំរកអាហ្នឹងយូរហើយអាក្បាលធំធំហ្នឹងណា ហឹម ឥឡូវខ្ញុំលេង4ក្បាលចែងគាត់ឲ្យខ្ញុំផង4ក្បាល កូន4ក្បាលកូន ណាអ្នកលក់ឡានហើយហ្នឹងខ្ញុំហ្នឹងណាអ្នកចងការលុយគេនៅប្រេងចាយហ្នឹងសារប្រេងចាយកុំភ័យចែង សារប្រេងចាញនេះហ្នឹងហីមិញខ្ញុំខ្ញុំមិនដែរឃើញ ម៉ាត់ឯងមិនដែរឃើញមកខ្ញុំមិនដែរនៅផ្ទះហងខ្ញុំដើរទៅទាលុយគេពេញតែផ្សារហ្នឹងហើយចែងមករកចែងហ្នឹងមកលេងហ្នឹងណាមកលេងហ្នឹង កូនទៅសេមកចឹងដាក់អ៊ីអ៊ីឈ្មោះអីគេចា ឈ្មោះណាណាអូន អឺដាក់ឈ្មោះអ៊ីណាណាកូនដាក់អ៊ីណាណា4 4ក្បាលមកកូន4000 កំភៃណាចែកំ ម៉ែ ភៃ ម៉ែថ្ងៃអ៊ីននឹងលេងច្រើនជាងយ៉ាត់គាត់បោកហ៎ ហេបោកស្អីមើលមុខអ៊ីឲ្យច្បាស់នេះអ៊ីប៉ុណ្ណឹងដែរបោកអី គេឡើងស្អាត អត់ប្រកាស ជិះឡានមកគាត់ឯងមុនឡានឡើងលយ បងមលូគេផងមិនដឹង មីអូនឡានបងមលុះគេអី ហ្នឹងអត់ទេឡានប្តីខ្ញុំអ្នកលក់ឡានណាចែ អូប្តីគេលក់ឡានកូន ឯងកុំនិយាយចឹងអាមុខមកប៉ុណ្ណឹងដែរ សេ សេហើយ អឺមុខមាត់គេស្អាតគេ ឥឡូវហ្នឹងតាំងពីដាក់យក4ក្បាលហើយហ៎ ចាដាក់ហើយនេះ ចេះខ្ញុំចង់ចង់ការចែក10000ដុល្លារទៀតឥឡូវគិតវិញ ឃើញឯងអ្នករស់ស៊ីចងការអី រកស៊ីចង់ការប៉ុន្តែខ្ញុំចង់រកស៊ីបន្ថែមឥឡូវចែងគិតប្រហែល10000ដុល្លារហ្នឹង 10000កា500 500អូអូខេអញ្ចឹងក៏បានដែរ អីហ่ะឯងទៅលេងតុងទីនមួយក្បាល4អឺអស់បាន4ក្បាលអស់4000បាត់ហើយហើយឥឡូវមកចង់ចងការថែមមិន ឥឡូវចែងឲ្យអត់ អេតាន់មានខ្ញុំមិនតាន់ស្គាល់ឯងណាណីផង ចែងកុំភ័យខ្ញុំប្រាប់ឲ្យថាប្តីខ្ញុំអ្នកជាអ្នកលក់ឡានខ្ញុំអ្នករកស៊ីចងការចង់កុំភ័យចេះចែងមើលរបស់ខ្ញុំភ្ញាក់វើយណែ10000ដុល្លារ ខ្ញុំ10000វាមិនមែន10000ខ្មែរមីនាងអា10000ដុល្លារ តែនិយាយកុំញ៉ៃច្រើនពេលឡើយឲ្យអត់10000ហ្នឹង អេអាឥឡូវហៃហៃហៀបផ្ដិតមេដៃអត់ចាផ្ដិតមេដៃខ្ចីលុយ ផ្ដិតអីក៏បានដែរចែផ្ដិតផ្ដិតស្អីក៏ខ្ញុំផ្ដិតព្រមផ្ដិតឲ្យចែឯងណាមក10000ណាចាណា 10000មើលអូនទៅយកនេះមកកូនយកអីមកឲ្យផ្ដិតមេដៃកូន 10000 ចាំបន្តិចណា ចា នេះ10000អូនណាណាខ្ចីលុយថែម10000 មេដៃផ្ដិតមេដៃកុំភ័យ ចា រឿងលុយខ្ញុំធានាហ្មង មកដិតមកអឺហ្នឹងបានជាឯកសារមួយហើយ ចា ចា មើលសាច់ឈាមខ្ញុំ មួយហើយឯកសារចាំបន្តិចណាមកឲ្យទូរស័ព្ទមក scan លុយ អូ ទៅហើយណា10000នោះខ្ញុំរីម៉ាក្នុងនឹងហើយហើយ ឃើញហើយ បាទ ខ្ចីលុយគេបានសម្រាប់ហីរងថ្ងៃជិះឡានព្រុសឥឡូវគាត់ថាខ្ចីលុយគេហ្នឹងទៅដូរឡានលេខស៊ី200ទេហើយបន្ទាប់មកទៅរកចងការណាគេទៀតឲ្យបានដូរអាសេរីខ្ពស់ជាងហ្នឹងទៀតអើយអញស្រឡាញ់ចិត្តណាស់ហៅទៅក្រៅសិន អេតាណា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 ធ្វើខ្លួនស្អាតហៃសូណានេះហៃ ទៅណាចាទៅទាលុយគេហ្នឹងហីហើយចាឯងថៃ ទៅទាលុយគេខ្ញុំទៅទានៅផ្សារនឹងផោខ្ញុំមកផ្ទះហ្នឹងមួយថ្ងៃ4 10ត្រឡប់ណាអត់មានឃើញទេណា ចុះបើមួយថ្ងៃមួយថ្ងៃខ្ញុំមានតនេណាទៅទាលុយគេដែរហ្នឹង ទាលុយពីណាគេ ទាលុយអ្នកជពាក់មកសំតែឯងហ្នឹង នៅផ្សារស្រែចាញ់អត់គ្មានណាគេស្គាល់ណាណា ចុះណាគេអ្នកនិយាយឥឡូវហៅមើលទៅមុខមើល ខ្ញុំទៅសួរហើយអីអីរកស៊ីបោកគេហ្នឹងមកបោកខ្ញុំ ឥឡូវបើគេមួយខែខ្ញុំសងចែង20ដុល្លារឥឡូវចែងគិតមិនសុកគិត អីគេតុងទីនខ្ញុំ4000ឡើងមក10000ជាង ឥឡូវចែងព្រមយកអត់20ដុល្លារខ្ញុំអត់ចង់និយាយច្រើនណាខ្ញុំប្រញាប់នេះ ម៉ែម៉ែសងលេងម៉ែខ្ញុំយ៉ាត់ខ្ញុំថតណា ហី ថតថត ណែក្មួយឯងកុំថតមីងណាមកចូលផ្ទះមីងណាមីងមានសិទ្ធិប្តឹងណា មានសិទ្ធិប្តី ធ្វើចឹងអត់ត្រូវទេ ចាលុយម៉ែខ្ញុំអត់សង តថតមីងមីងប្តឹងហី 6ខែហើយ អី អត់ឥឡូវឥឡូវ ដើមក៏អត់ ខ្ញុំខ្ញុំប្រាប់ថា20ដុល្លារឥឡូវបើឯងយកអត់ អត់ទេលុយខ្ញុំទាំង10000ណាមិនចឹង អីបើអត់សុកចិត្តអត់យកអត់ណាខ្ញុំមិនក៏មិនដឹងធ្វើម៉េចណា ទាំង10000យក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 លុយឲ្យខ្ញុំសងលុយគេមកខ្ញុំ អូយ កូនថត បាក់និយាយគ្នាហ្មង ថតថត ណែអ៊ីប្រាប់ម្ដងទៀតតថតអ៊ីហើយអ៊ី ថតឲ្យកូនមិនខ្លាច អ៊ីនឹងហៅគេមកផ្ទះហ្នឹងមកមកមកចាប់ក្មួយឯងហ្មងព្រោះឯងថតមីងណាមីងមានសិទ្ធិប្តឹងណាថាបរិហាគេមីងណាថតតែបង្ហោះបង្ហោះ Facebook ស្អីស្អីហ្នឹងណាមីងប្រាប់មីងនឹងប្តឹងក្មួយឯងវិញហីចូលផ្ទះមីងខុសច្បាប់នេះ វាមិនដែរ អត់មានដែរព្រោះខ្ញុំខ្ញុំប្រាប់ចាឯងថា20ដុល្លារចាឯងយកអត់ចាឯងអត់ព្រមហើយមកថតស្អីស្អីណាមកចូលផ្ទះខ្ញុំដឹងថាខុសច្បាប់អត់ លុយខ្ញុំរាប់ម៉ឺនហើយខ្ញុំយក20ដុល្លារណា អីបើអត់សុខចិត្តអត់ទៅខ្ញុំមិនដឹងទេ អីអត់ទេកូនថតទៅមិនខ្លាចទេកូនថតទៅ ថតទៅសាកថតទៅ ថតទៅ ថតទេ នឹងខុសច្បាប់តើតហត់មីងចេញតាម Facebook ហ៎មីងសុំប្រាប់ក្មួយឲ្យហើយថាមីងនឹងប្តឹងក្មួយឯងវិញហីនឹងម៉ាក់ក្មួយឯងកុំថាមីងមិនបានប្រាប់ ខ្លាចទេកូនថ ថតទៅកូនថតទៅអីជពាក់លុយគេហើយក៏រឹកលុយមែននាង អីលើចឹងហី ព្រោះពេលតែខ្ចីលុយខ្ញុំក៏លើក៏ ចង់ខ្ញុំថាសមឯងតាឥឡូវអត់ខ្ញុំអត់ចង់និយាយច្រើនទេ ឥឡូវសងលុយបងមកអូនសងលុយ អូយខ្ជិល អូនអើយសងលុយបងមកអូយបងមិញបងបងសុំទោសមិញបងនិយាយខ្លាំងសងលុយបងមកអូន អើយនឹងធ្វើមិនទេតែឯងទេតា អូនឯងអត់សងបងបងបានលុយណាសង អូយខ្ញុំអត់ចង់និយាយច្រើនប៉ុន្មានទេខ្ញុំប្រញាប់ទៅទាលុយគេដែរអើយ ទេអូ អត់ទេខ្ញុំចង់អត់ស្ដាប់ទេបានទេបានទេ គួរណាឯងអត់បងសងគាត់ស្អាតបានប៉ុណ្្នឹងដែរគិតតែជំទាវប្តីគេអុកញ៉ាលោកអើយហើយមកបោកលុយយើងប៉ុណ្ណឹងនេះឥឡូវហ្នឹងឯងថតរូបវីដេអូនឹងថតគេក៏ប្តឹងអញទៀតឥឡូវគាត់តែមិនទៅលុយធនាគារផងណាឥឡូវគេប្តឹងទៀតមានលុយណាទៅតវ៉ាមួយគេនេះខ្ញុំហើយខ្ញុំនឹងហើយគឺជំទាវកូនកូនទៅម៉ែសុំទោសកូនម៉ែសុំទោស ឥឡូវធ្វើមិនថា មានធ្វើមិនមានតែទៅចិត្តតាមនឹងទៀតទៅកូនហ្នឹងទៅចិត្តតាមនឹងទៅធនាគារមកអូមានតែអត់ផ្ទះនៅតែប៉ុណ្្នឹងឯងពួកគេអត់សង លុយហ្នឹងខ្ញុំមិនសងស្អីមកទាគេឲ្យមកថតផុសក្នុង Facebook សាកមើលទៅបើមិនខ្ញុំប្តឹងវិញកុំថាខ្ញុំមិនបានប្រាប់មើលទៅប្រាប់គេស្អីណោចេះចេះចេះគេមិនជឿទេដោយសារស្អីប្តីខ្ញុំអុកញ៉ាសាច់ឈាមខ្ញុំមើលទៅអេអ្នកមានចំទាវអ្នកណាគេជឿហើយមកចង់ថតរូបឯងផុសក្នុង Facebook ខ្ញុំនឹងប្តឹងទៅវិញសាកមើលទៅខ្ញុំសូមប្រាប់ហឹម ហើយជីវិតមេតុងទីនចងការគេចងការឲ្យលុយគេនឹងទៅចងការអញ្ចឹងណាឃើញទេរ៉ូស៊ីលោកឲ្យទាំងម៉ឺនឃើញរូបរាងវាស្អាតដែរហើយប្តីគេអុកញ៉ាទៀតឃើញរូបរាងស្អាតបាតខំឲ្យខ្ចីឲ្យចងការផងលេងតុងទីនផងមិននឹកស្មានថាវាមកបោកឯងឥឡូវប្តឹងឯងចូលគុកទៀតអស់ផ្ទះអស់ស្បែងទៀតឥឡូវមិននៅទីយ៉ាផ្ទះគេនោះលោកគេដេញថ្ងៃណាក៏មិនដឹងដែរ ម៉ែជួយកូនថាអ៊ីហ្នឹងបោកបោកហើយម៉ែណាទៅឲ្យស្រុកខ្ចី អើឃើញគេអុកញ៉ាគេជំទាវដែរម៉ែមិនដឹងថាគេនឹងមកបោកចឹងឥឡូវវាសំខាន់វាប្តឹងម៉ែដាក់គុកទៀតនេះប្តឹងម៉ែដាក់គុកនេះជពាក់លុយឯងឲ្យឯងដើរប្រាប់គេដើរប្រាប់គេថាជពាក់នឹងនឹងជំទាវនឹងមកអឺចងការលុយឥឡូវគេអត់ជឿទេគេថាំងមុខមាត់គេណាគេជំទាវគេមកចងការលុយយើងបោកម៉ែអូនអើយកូនមកម៉ែចង់ទុករកស៊ីដែរប៉ុន្តែម៉ែថាហ្នឹងវាលុយធំណាកូន ឥឡូវម៉ែវាខុសហើយណាកូនកុំបន្ទោសម៉ែទៀតម៉ែចង់ឈួតហើយនេះទៅជាប់គុកឲ្យលុយគេខ្ចីហើយទៅវិញគេប្តឹងបកមកឲ្យត្រូវជាប់គុកជាប់ច្បាប់ទៀតនឹងចងការនឹងទៅប្តឹងគេគេអត់ទទួលសំណុំរឿងនឹងទេពីព្រោះអានឹងវាអត់ច្បាប់អាតុងទីនហើយនឹងអាចងការនឹងវាអត់មានច្បាប់ទេឥឡូវនឹងមិនឲ្យឲ្យលុយគេខ្ចីហើយបែរជាគេមកប្តឹងបកទៅជាប់គុកជាប់ច្បាប់លក់ផ្ទះលក់ស្បែងសងគេទៀតឲ្យលុយគេខ្ចីហើយបែរជាសងលុយគេវិញពីបត់បរិហាគេគ្រាន់តែថតរូបគេផុសរឿងគេពាក់លោកអើយនេះហើយជីវិតមេតុងទីនជីវិតមេអ្នកចងការលុយចប់ហើយខ្ញុំអស់ហើយអស់អាលីងហ្មងនៅផ្ទះយ៉ាប់ផ្ទះគេអស់ហើយអស់អាលីងគ្មានសល់អីទៀតទេលោកអើយកុំយកតម្រាប់តាមខ្ញុំណាកុំរោស៊ីកុំចង់បានអាចងការលុយកាក់ច្រើននឹងចងការឬក៏តុងទីននឹងកុំឲ្យសោះប្រយ័ត្នដូចខ្ញុំគឺជឿតាមខ្ញុំកុំឲ្យជីវិតដូចខ្ញុំធ្លាក់មកនៅស្រាប់ផ្ទះគេអញ្ចឹងណាបងប្អូនណាខ្ញុំអស់ហើយអស់អាលីង